dây trăng mới thọp bọn ca dương nộp tu nhá về mơ tù tua hai cái khô sna mòn bồng bôngแบบní cái khămกับเพลมอนแบบนี้dương ơi trong sọ tự mọt haiตะครุนanh chỉ cô nệ sai chân việt miền mòn bồng bông ngọn miền KFC ai ban hôm kê tên chân ngày ní nhom nung mình tối tập bao KFC mà đòn đời xa tại KFC nâng rol ngày kia cứ kê promotion thao các bông bông nó khỉสำหรับเนี่ยจุดจัด KFC คือดังแต่สำหรับเนี่ยได้มันเซอร์บานโจจัดหรือมันเซอร์บานฮบอดดังเตทางไงกี้คือ KFC เท่าคลามิเตนบ่ยมฮบคือยมฮบแต่ไงกี้เตจ่าบงโบนอคณีจังยังติงเมาส์ยังคณีแต่ปีเนี้ยโยแกวแต่ปีบานให้บงโบนอคณีให้ยังจีเนี่ยเป้ายังจีเนี่ยจังลุยจังยังจีเนี่ยรีบจอมยังจีเนี่ยเฟอร์เอาถึงสมัยแต่ดะตึกจิลุตึงมาเตไอ้ก็ยังเนี่ยเฟอร์ได้จ้าเนี่ยยัยเล่นเตบงโบนอคณีริซาตะขมุยใส่บ่ยมไล่หรือโวลกันตูซาบ่ขยมจังมีแต่ขยมที่ให้จีเนี่ยเฟอร์แล้วยังบานให้บงโบนอคณีลังมาจานทมนี้แต่160 บาทเตเมนยมมาโปรโมท KFC นะบางปอนอคณีใครโลบางปอนធ្វើការហត់ធ្វើការនឿយអីបងប្អូននៅចិត្តលោតាត់បាំងកាពីឬមួយក៏នៅចិត្តកន្លែងហាងណាមួយដែលមាន KFC បងប្អូនចង់ទៅញ៉ាំបងប្អូនញ៉ាំថ្ងៃផ្សេងវាថ្លៃបើបងប្អូនញ៉ាំថ្ងៃអង្គារទៅគឺវាថោកចាយើងញ៉ាំគ្នាច្រើនអាកថាងគេធំបងប្អូនអរគ្នាតាមមួយកថាងតែប្រហែលបាតទេតែ190 បាតញ៉ាំ4នាក់ចង់អស់ផងអានឹងគឺយើងទិញថ្ងៃអង្គារណាបងប្អូនអរគ្នាអញ្ចឹងខ្ញុំអត់បានមកប្រម៉ូទឲ្យគេទេប៉ុន្តែខ្ញុំមកចែករំលែកប្រាប់បងប្អូនថាបើញ៉ាំ KFC ត្រូវតែមកញ៉ាំថ្ងៃអង្គារណាបងប្អូនអរគ្នាគឺវាបានតម្លៃថោក KFC ឆ្អែតហើយគឺយើងមកលាងមាត់ដោយការញ៉ាំការ៉េមបញ្ចប់វីដេអូហើយការ៉េមនេះគឺឆ្ងាញ់ណាស់បងប្អូនអរគ្នាផ្លាកវាពណ៌ក្រហមនៅលើតាត់បាំងកាពីដូចគ្នាគឺនៅជាន់ទី2ណាបងប្អូនអរគ្នាអរគុណបងប្អូនអរគ្នាដែលមើលដល់ចប់បាយបាយ